្នាងនេះទេហ៊ុយពួកយើងជាបុគ្គលិកក្នុងសេដ្ឋកិច្ចបានល្បឿនអាជីវកម្មមានពាក់ព័ន្ធនឹងរឿងក្រៃបោកប្រាក់អាជីវកម្មពួកយើងត្រូវចាប់ខ្លួននាងជាផ្នែកការសន្តានសង្គមនេះសំតំអមេដាការតចំនួននៃសម្បត្តិជនគឺខុសពីសេនីកូសាខ្ញុំគឺបន្តបានរកទីជំរឿគឺនៅតែជានាងដដែលពីមុនថ្ងៃក្រោយក៏មានដែរអរគុណលោកដាក់ឈុំកាហ្វេឲ្យលោករាល់ការខាត់ទៀតតាមតែខ្ញុំចាប់រំលោករហូតក្រាន់ទៅលោកមិនដឹងតែស្ងាត់មានបញ្ហាមិនទេបើមានបញ្ហានោះខ្ញុំក៏ចង់ខ្ញុំខ្ញុំទៀតជួយលើកនេះបញ្ហាខ្ញុំទៅក្រោយតែខ្ញុំហៅតែដល់ខ្ញុំទៅផងខ្ញុំទៅបដងខ្ញុំមិនចាំបាច់ទេតាមពិតខ្ញុំបាញ់ញ៉ាំចូលសមត្ថហើយចូលធ្វើម្ដងទីព្រោះតែមកដូចជាកាហ្វេដែលខ្ញុំញ៉ាំកាលពីមុនតែប៉ុណ្ណោះអត់ទេប្រវេជាកាហ្វេក្រូចឆ្នាំស្ដាប់ស្ដាប់មិនជាពិសេសខ្ញុំគឺល្អណាស់ហើយខ្ញុំគិតថាពេលស្ដៅរសជាតិហើយគួរតែល្អបែបនេះអរគុណពេលខ្ញុំទៅរៀនឆុងកាហ្វេតាមការសរសើរបងនឹងការនៃចំណេះរបស់ខ្ញុំចាប់តាំងពីលើកមកព្រោះនៅលើបងខ្ញុំសិតតែខំយកចិត្តទុកដាក់ឆុងកាហ្វេអានលើគួរឲ្យស្ដាយអ្នកនឹងក៏នឹកញាក់ញាក់ដែរតែតែខ្ញុំទៅនឹងចូលឆ្នាំទៅតែខ្ញុំកាត់កាហ្វេចាំខ្ញុំដូចជាកំពុងតែចាយរំលឹកភាពនឹងនឹងថាតែជាប្រវត្តិនឹងរីករាយរបស់លោកយ៉ាងអញ្ចឹងស្នាមខាររបស់លោកមិនធ្វើអារម្មណ៍នៅក្នុងចិត្តអង្គខ្ញុំចាំបានថាលោកធ្វើការរំលឹកមេរៀនចូលចិត្តញ៉ាំកាហ្វេក្រូចឆ្នាំទៅចូលចិត្តធ្វើការចូលចិត្តញ៉ាំមកខាងតែជាតំណាងរបស់លោកឬក៏ជាតំណាងរបស់ខ្ញុំទៅខ្ញុំទៅខ្លះខ្ញុំបានបែងចែកមិនច្បាស់នោះទេតែកាហ្វេដែលខ្ញុំឆុងឲ្យលោកក្រោយមកខ្ញុំពិតជាចំណេញចំណេញបន្តិចនោះទេគេទុកតែលោកបញ្ញាបញ្ញាណាថាមិនស្អប់ទៅហើយមិនស្អប់ទៅគន់ក្នុងអក្សរនេះទេតាមតាមមិនអីទេអាចប្រើកាហ្វេរាងកាយប្រភេទស្មាសយុទ្ធនឹងលោកបានកណ្ដាស់លោកបានមកជាជួយគ្នាយ៉ាងសប្បាយចិត្តតាមតែស្អប់ខ្ញុំយល់ថាខ្លួនអញក៏ចំណុចរបស់លោកដែរការស្គាល់គ្នារបស់ពួកយើងស្វែងតបតាំងជាការចាប់ផ្ដើមខុសគ្នាតែខ្ញុំចេះតែគិតថាពួកយើងប្រហែលជាមានការបញ្ចប់ដល់ប្រសិនមួយ